ិនប្រមាណភាគរយទេបងប្អូនដែលកំពុងតែផ្លាស់ប្ដូរទៅតាមយុគសម័យបាទអញ្ចឹងយើងមកមើលណាធ្វើស្រែចាប់ផ្ដើមពីការធ្វើស្រែឥឡូវអាជីវកម្មនេះចាប់ផ្ដើមកំពុងតែមានយានយន្តគ្រឿងយន្តមនុស្សយន្តមកចំនួនការងារមែនទេបាទមែនអត់បាទបាទឥឡូវគេលេងប្រាគោឲ្យបងប្អូនទៅមើលប្រមាណស្រុកប្រមាណឃុំនៅប្រាគោឲ្យធ្វើស្រែមែនទេបាទគេប្រើយានយន្តទាំងអស់ចំនួនកម្លាំងឲ្យយើងចំនួនកម្លាំងយើងទាំងអស់មែនអត់បាទយើងមើលឥឡូវនេះគេមានម៉ាស៊ីនស្ទូងគេលេងចាំបាច់ប្រើកម្លាំងនេះគេមានម៉ាស៊ីនស្ទូងមានម៉ាស៊ីនភ្ជួរស្រែរាស់ស្រែណាច្រូតគេលេងប្រើកម្លាំងគេលេងគឺគេប្រើម៉ាស៊ីនទាំងអស់មែនអត់បាទហើយបងប្អូនដែរពិចារណាអត់មួយបងប្អូនខ្ញុំប្រាប់តែលឺប្រជាកសិករគាត់ថាធ្វើស្រែមួយឆ្នាំមួយឆ្នាំអត់មានបានរួចកម្លាំងឯលេងបានណាមកទប់ទល់ការចំណាយទៅវិញមែនអត់បាទអត់រួចជីអត់រួចថ្លៃខ្ចីលុយគេថ្លៃក្របពូជថ្លៃកម្លាំងបូមទឹកជួររស់ជួលគេទាំងអស់ប្រេងផ្សេងគឺសពបែបយ៉ាងមែនទេបាទមែនអត់បាទបាទអញ្ចឹងសម័យការផ្លាស់ប្ដូរហើយតែយើងអត់ទាន់មានផ្លាស់ប្ដូរអត់ទាន់មានការផ្លាស់ប្ដូរអញ្ចឹងស្មានថាយើងនៅដដែលហើយអត់មានការវិវត្តទៅរកអនាគតនៅខាងមុខជីវិតយើងនឹងអត់មានការផ្លាស់ប្ដូរជីវភាពនឹងនៅតែដដែលដដែលបាទអញ្ចឹងបងប្អូនមើលនេះបងប្អូនមើលយុគសម័យបុរាណម៉ាស៊ីនដេមួយចាប់ផ្ដើមចេញពីការដេខោដេអាយដោយប្រើកម្លាំងមែនទេបាទប្រើកម្លាំងប៉ុន្តែផ្លាស់ប្ដូរមកពីការប្រើបច្ចេកវិទ្យាទំនើបម៉ាស៊ីនមួយគ្រឿងនេះប្រើបានគុណប្រយោជន៍អត្ថប្រយោជន៍ច្រើនជាងម៉ាស៊ីនមួយនេះឆ្ងាយណាស់បងប្អូនមែនអត់បាទម៉ាស៊ីនមួយនេះបងប្អូនអាចដេសរេថ្នេបានសពបែបយ៉ាងបាទចង់ដេថ្នេស្រេះស៊ីសាក់ថ្នេបញ្ចូលមួយបាទថ្នេរួចថ្នេកាច់សរេនៅនឹងបានទាំងអស់ទំនើបអីបាទបច្ចេកវិទ្យាទំនើបនៅប្រទេសថៃគេមានកន្លែងលាងឡានលាងម៉ូតូដែលមិនចាំបាច់ប្រើកម្លាំងគឺមានកន្លែងបញ្ចូលលុយទូរស័ព្ទតាមយឺតគ្រប់កន្លែងអត់ដល់មិនចាំបាច់ឲ្យយើងទៅទិញកាតទិញអីមកបញ្ចូលលុយគឺមានកន្លែងមួយសម្រាប់បញ្ចូលសាំងម៉ូតូសាំងឡានដល់មិនចាំបាច់ប្រើបុគ្គលិកជប់កម្លាំងពលកម្មយកទៅណាអត់ការងារធ្វើមិនអត់បាទយានយន្តកំពុងតែដណ្ដើមការងារយើងត្រូវអត់បាទបាទបងប្អូនមើលរោងចក្រឥឡូវគេជំរុញច្រើនទេបាទជំរុញច្រើនជំរុញច្រើនអត់រោងចក្រគេជំរុញបុគ្គលិកច្រើនជំរុញកម្មករច្រើនបច្ចេកវិទ្យាមកជំនួសនេះបងប្អូនមើលបងប្អូនមើលបច្ចេកវិទ្យាមកជំនួសឲ្យយើងជំនួសកម្លាំងយើងទាំងអស់បាទណាអញ្ចឹងគ្រប់យ៉ាងគឺវាមកដណ្ដើមការងារយើងអស់ហើយតែយើងមនុស្សយើងនេះទៅធ្វើអីតែថៅកែឥឡូវហ្នឹងគេមិនសូវចង់ជួលកម្លាំងយើងធ្វើការទេព្រោះលេសច្រើនឈឺច្រើនសម្រាប់ច្រើនច្បាប់ច្រើនឈប់ច្រើនមែនអត់បាទជួលមកខាតលុយប៉ុន្តែបើមានបច្ចេកវិទ្យាមកជំនួសធ្វើការអត់មានពេលទំនេរធ្វើការទៅរហូតមែនអត់បាទអត់មានការរអ៊ូរទាំចំណេញពេលវេលាហើយចំណេញការងារគេច្រើនទៀតមែនអត់បាទនេះបងប្អូនមើលចុះយើងអត់ព្រមផ្លាស់ប្ដូរខ្លួនឯងហើយយើងអត់មានការងារធ្វើតែយើងទៅរកចំណូលឯណាដើម្បីគ្រប់គ្រងជីវភាពនិងចិញ្ចឹមកូនរបស់យើងមែនទេបាទខ្ញុំនិយាយរឿងម៉ាស៊ីនដេនេះការខ្ញុំមើលធ្វើជាងម៉ាស៊ីនខ្ញុំមានមេចិនមួយជនជាតិចិនហ្នឹងគាត់ជាមេហើយគាត់ទៅប្រទេសចិនគាត់ត្រឡប់មកវិញគាត់នាំយកវីដេអូមួយយកឲ្យខ្ញុំមើលរោងចក្រដេបងប្អូនដឹងអត់គាត់តែចេញពីឡាញតែចេញពីតុកកាត់កណាត់មកគេមានម៉ាស៊ីនមួយចាប់កណាត់គាត់យកមកដាក់ឡាញដេចេញពីឡាញដេទៅចូលដល់ម៉ាស៊ីនដេគឺគេប្រើបច្ចេកវិទ្យាប្រើប្រូក្រាមនេះប្រូគេហៅកម្មវិធីកំងវាណាបញ្ជាវាណាចុច setting នឹងហ្នឹងហ្មងចង់ day ថ្នេមិនអីមិនគឺអត់មានប្រើកម្លាំងមនុស្សទេបងប្អូនចាក់ពិចារណាទៅមើលឃើញអត់ជឿចឹងអត់ឃើញចឹងអត់បាទជាក់ស្ដែងអត់
ម៉ាស៊ីនឥឡូវអូតូច្រើនណាណាអូតូច្រើនណាអញ្ចឹងវាកំពុងតែវិវត្តទៅម្ដងតិចម្ដងតិចម្ដងតិចដើម្បីដើរឲ្យទាន់តម្រូវការរបស់មនុស្សមនុស្សជាត្រូវការរហូតមិនដាច់ខ្លួនឯងអត់តែមានផ្លាស់ប្ដូរអីនេះមែនទេបាទបាទអញ្ចឹងបងប្អូនមើលណា